ើងគឺជាកូនក្តីហើយសាររបស់ពួកយើងនៅថ្ងៃនេះតាមរយៈសម្លៀកបំពាក់របស់យើងយើងចង់បង្ហាញពីភាពស្អាតស្អំភាពស្មោះត្រង់នៅក្នុងការធ្វើសកម្មភាពការងាររបស់ពួកយើងកន្លងមកគឺយើងគ្មានអីក្រៅពីគោលបំណងនៅក្នុងការការពារធនធានធម្មជាតិលើកកម្ពស់សិទ្ធិមនុស្សហើយនឹងបន្តនៅសេចក្តីក្លាហានហើយនឹងសេចក្តីស្រឡាញ់ស្នេហាចំពោះជាតិរបស់យើងទៅកាន់យុវជនជំនាន់ក្រោយក៏ដូចជាប្រជាពលរដ្ឋជាតិទៅហើយនៅក្នុងថ្ងៃនេះពួកយើងសង្ឃឹមថានឹងមានលទ្ធផលវិជ្ជមានចំពោះពួកយើងបើទោះបីជាកន្លងមកយើងមិនដែលឃើញមានបទពិសោធន៍ណាមួយល្អកើតឡើងទៅលើសកម្មជនបរិស្ថានដទៃទៀតសកម្មជនសិទ្ធិមនុស្សដទៃទៀតប៉ុន្តែការគិតវិជ្ជមានក្នុងសង្ឃឹមថានឹងអាចធ្វើឲ្យបុគ្គលមួយចំនួនមានចិត្តជ្រះជ្រះថ្លាហើយនឹងមានក្តីសង្ឃឹមបន្តទៅមុខទៀតចា៎អាចខ្ញុំចង់សូមពិភាក្សាមេដាធម្មជាតិយើងមិនមែនធ្វើដើម្បីបំផ្លាញនរណាម្នាក់ទេគឺយើងធ្វើដើម្បីទាំងអស់គ្នាការងារបរិស្ថានគឺជាការងារសម្រាប់ប្រជាជនកម្ពុជាហើយយើងពលរដ្ឋកម្ពុជាទាំងមូលទាំងអស់គ្នាយើងធ្វើដោយក្តីស្រឡាញ់យើងចង់ឲ្យមនុស្សគ្រប់គ្នារស់នៅជាមួយបរិស្ថានដោយសុខដុមរមនាយើងចង់ឲ្យមានការប្រើប្រាស់ធនធានធម្មជាតិការទាញយកធនធានធម្មជាតិដោយតម្លាភាពបានន័យថាគឺយកមកផ្ដល់ជាផលប្រយោជន៍សម្រាប់ប្រជាពលរដ្ឋគ្រប់រូបមិនមែនសម្រាប់តែបុគ្គលអ្នកអាយរ៉ុបស៊ីពុករលួយក្នុងការទាញយកធនធានធម្មជាតិឲ្យគាត់មានតម្លៃជាមនុស្សឡើងវិញឲ្យគាត់ធ្វើការដើម្បីធ្វើម៉េចឲ្យវាស្របច្បាប់ធ្វើម៉េចឲ្យមានការគោរពសិទ្ធិមនុស្សឡើងវិញតែប៉ុណ្ណោះធ្វើម៉េចឲ្យគាត់មានតម្លៃជាមនុស្សឲ្យស័ក្តិសមជាមនុស្សដែលហៅថាមានសតិសម្បជញ្ញៈតែប៉ុណ្ណោះបាទសម្រាប់ខ្ញុំខ្ញុំដឹងថាបញ្ហាបរិស្ថានវាជារឿងមួយដែលចាំបាច់ត្រូវតែចូលរួមការពារពេលទាំងអស់គ្នាក្តៅរហូតដល់40អង្សាជាងយើងអាចពិបាកប៉ុន្តែកូនក្មេងខ្ញុំនៅជាមួយគាត់ពិបាកជាងយើងទាំងអស់គ្នាទៀតអញ្ចឹងត្រឡប់ទៅវិញយើងសាកសម័យរហូតដល់40 50ឆ្នាំ100ឆ្នាំទៅមុខទៀតបើយើងនាំគ្នាមិនខ្វល់ពីការការពារធនធានធម្មជាតិយើងនាំគ្នាទៅធ្វើបាបគ្រប់គួនអ្នកដែលស្រឡាញ់ទៅលើធនធានធម្មជាតិហ៊ាននិយាយការពិតពីធនធានធម្មជាតិតើចំនួនក្រោយខ្ញុំតែងតែធ្វើដល់3ចំនួនក្រោយចំនួនខ្ញុំប្រហែលឆ្នាំទីខ្ញុំអាចនឹងស្លាប់តែកូនខ្ញុំនៅមានជីវិតយូរចៅខ្ញុំនៅមានជីវិតយូរនឹងមនុស្សតចំនួនទៀតពួកគេនឹងរស់ដោយមានជីវិតយូរដូចគ្នាខ្ញុំតែងតែទៅពោវត្តខ្ញុំតែងតែឃើញពីអច្ឆរិយៈរបស់ដូនតាខ្ញុំដែលគាត់មានគំនិតបើសម័យនោះគាត់ខ្លាចគាត់កំសាកតែយើងមានអីដែលអួតប្រាប់គេថាពោវត្តវាអស្ចារ្យតែយើងមានទឹកដីដើម្បីអួតប្រាប់គេថាកម្ពុជាទេបង្កប់ជាអត់ទេអញ្ចឹងហើយដល់សាបភាពក្លាហានវីរៈភាពដូនតាចំនួនមុនទៅបន្សល់វីរៈភាពសម្រាប់ខ្ញុំសម្រាប់ខ្ញុំដូចជាសម្រាប់ពួកយើងយើងសង្ឃឹមថានេះជាចំណែកដ៏តូចរបស់ពួកយើងក្នុងការការពារទ្រព្យសម្បត្តិជាតិរបស់យើងហើយយើងសង្ឃឹមថាវានឹងធ្លាក់ផលប្រយោជន៍ដល់ពិតប្រាកដកាន់ជំនាន់ក្រោយពួកយើងអត់ចង់បានអីទេហើយបើសិនជាតឡាការសម្រេចចោតប្រកាន់ចាប់ពួកយើងដាក់គុកម្ដងទៀតតឡាការនឹងទទួលរងកាត់តែខ្លាំងលើភាពអាម៉ាស់របស់ខ្លួនឯងតែកាត់ទុកយុវជនដែលស្អាតអមស្រឡាញ់ក្នុងធម្មជាតិស្រឡាញ់ប្រទេសរបស់ខ្លួនឯងខំមានទុកអញ្ចឹងប្រព័ន្ធតឡាការនៅស្រុកខ្មែរគេនឹងកាន់តែចោលទុកប៉ុន្តែសម្រាប់ពួកយើងយុវជនប្រជាជនខ្មែរប្រជាជននៅទូទាំងពិភពលោកដែលដឹងពីសកម្មភាពរបស់ពួកយើងគេបានផ្ដល់យុទ្ធធរគេបានផ្ដល់ការពិតមកកាន់ពួកយើងរួចរាល់អស់ទៅហើយគឺភាពស្អាតស្អំគេលើកទឹកចិត្តពួកយើងគេសរសើរខ្ញុំមិនដែលមានអារម្មណ៍ថាខ្ញុំជាជនល្មើសពេលដែលខ្ញុំទៅជួបពួកគាត់ឯងប៉ុន្តែផ្ទុយទៅវិញពេលដែលខ្ញុំជួបពួកគាត់ពួកគាត់បង្ហាញពីអារម្មណ៍វីរៈជនវីរៈភាពសម្រាប់ពួកខ្ញុំទៅវិញហើយថ្ងៃនេះខ្ញុំយកកោបខ្ញុំមកខ្ញុំចង់បង្ហាញថា
អ្វីដែលខ្ញុំធ្វើសម្រាប់គាត់ហើយសង្ឃឹមថាគាត់ពេលដែលគាត់ធំគាត់នឹងឃើញវីដេអូនេះគាត់នឹងចាប់ដែរជួយពីអ្វីដែលពួកគាត់ធ្វើហើយគាត់នឹងមិនខឹងពួកគាត់គាត់នឹងមានមោទនភាពចំពោះអ្វីដែលពួកគាត់ធ្វើនៅពេលនេះអរគុណសូមមួយអ្វីដែលខ្ញុំនិយាយមិញគឺខ្ញុំបារម្ភពីវាសនាធម៌ទាំងជាតិនៅក្នុងប្រទេសកម្ពុជានៅពេលខាងមុខបើសិនជាថ្ងៃនេះតឡាការសម្រាប់ចោតប្រកាន់ឬក៏ឃុំខ្លួនពួកយើងសាជាថ្មីអរគុណ